by the name of Devith. The love with Thai Muay that bought by the Thai picture of 19 years. Human band that clone of Nanga, why Muay no lie? Which have done has some other people box you on the middle rent. And this song for all motherfucker fake MC. And who talks shit about me? Cause I'm a pair of Malcolm Nap, not strong big gay, your monks are say. You love romance from a moment, don't you say, go out there. Pay that god deal, gay, someday got man, doll, god. I pay that gay, doll, I got time and nuke him and la all. Rap, bot, the ball, you know, slap, tell me, young, die. Mint and time, mint and score, mint and look back, and then the fire. Pew, pew. Stop doing good, man. Get for me, get some back. ជុំកសសានអ្នកស្តាក់ទឹកមកទៅដល់លើដៃហិលិតមកវិញមិនថាទៅមួយជីវិតឬពីរជីវិតបានហើយអញ្ចឹងចាញ់ចាញ់មួយពីរបីជីឯកកលួងម៉ែឡូចាំហើយបានថាគាត់តែចូលផកឲ្យឡើងមកវិញមួយទឹកឡើងស្អាតស្អាតដល់សាប៊ូលាបម្សៅពាក់ឲ្យឡើងស្អាតបាទចាំសេះទៀតគ្នាមកឡើងច្រើនអ្នកដល់ល្បីតែពីរអ្នកប្រមាណតែទៀតទេស្រាប់តែខ្ញុំអត់ច្រឡំឲ្យមើលមិនដាច់ថាលោកដូចជីត្រាហ្គិនអាណ័យអធមខ្លាំងណាស់លោកបញ្ញវ័នគូក្រឹម
ចង់ពិតមិនទទួលទេចាញ់យកឆ្ងាយចាញ់យកឆ្ងាយ go away សុខសុខអត់មានបាយស្រាប់ទេទៅតាមខ្លួនឯងទៅខ្ញុំសុំតោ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 ព្រោះខ្ញុំនៅម្នាក់ឯងអត់មានអាចអាចែមទេណាមួយខ្ញុំក៏លោស្រាខ្ញុំមិនហ៊ាននឹងបងទេខ្ញុំសុំមករស់តែបងមិនឲ្យរស់បងឲ្យខ្ញុំធ្វើអីខ្ញុំសួរថាខ្ញុំខកអីខ្ញុំធ្វើអីពួកបងឯងជិះមុនខ្ញុំធ្វើកម្មអីបានជួបពីពួកកាត់ស្រែតែព្រះបញ្ជូនខ្ញុំមកដើម្បីបំភ្លឺបងឯងតាំងពីដំបូងដល់ពេលនេះខ្ញុំមិនដែលចង់បំពានអ្នកណាតែបើមានគេចូលមកជិះក្រុមចង់ក្រុមតែខ្ញុំច្រឡំធំហើយអាវ៉ាចង់ឡើងទៅលើឲ្យលឿនចង់ខ្ចីចិត្តដាក់ខ្ញុំប្រាសិនមែនទេចង់បានចំណាប់អារម្មណ៍ពពេកតែមានផ្លូវផ្សេងទេ Yes I am a fucking dirty DOG Your motherfucking scuzzy don't mess with me Come here suck my ខ្ញុំសូមអរគុណដល់អ្នកគាំទ្រទាំងអស់ដែលតែងតែ stay with me Did way forever នោះពីតែតែគេមិនដឹងសកម្មភាពនៅក្រៅឆាកទាំងចរិតនិងបុគ្គលិកលក្ខណៈគ្រប់គ្នាគឺវិញតម្លៃតាមបទចម្រៀងនិងអត្ថន័យដែលគេសរសេរគេចង់កន្លែងយ៉ាងណាពួកអ្នកមានថ្ងៃបានយល់នោះទេខ្ញុំនៅចាំបានថាប្រហែលជាមួយឆ្នាំមុនមានក្មេងប្រុស2នាក់បាននិយាយមកកាន់ខ្ញុំថាបងខ្ញុំត្រូវល្បីផុតគេបែរឯងមកចេញញីកែងជើងអីណាសាំហ្មងណាមិនចឹងសំឡាញ់មិនចឹងសំឡាញ់ខ្ញុំលេងអត់យល់ប្រហែលអត់ទៅមានការងារច្រើនបានជាសំឡាញ់ខ្ញុំខ្ញុំមកឈរទីសាសេរីហេតុអីមិនប្រកប្រគល់ប្រជែងនឹងដេកចាំតែច្រើនណាស់ចង់លុបបំបាត់លោកខ្ញុំមែនឬមិនមែនឲ្យខ្ញុំធ្វើតាមទៅប្រុសខ្ញុំធ្វើជាបរិមាទេមិនកាត់តែដឹងសំឡាញ់ឡើងជ្រៀងអត់មានមួយទឹកសតផងណាហើយណាមួយខ្ញុំមែនអ៊ីនឆៃណាតែឆៃណាគឺមហាសេដ្ឋកិច្ចសំឡាញ់បាក់អឺហើយខ្ញុំក៏ដឹងថាឯងមិនមែនជាទេវតាមកឯងនេះស្វាប្រកេថាទេវតាពីណាគេជឿកំពុងលំហែពីដីមានអីគេជូតតើចង់ឲ្យជាចាប់ធ្វើអីគ្នាលោលេងតើតើតើតែកែទៅទៅគេបបពីណា What the fuck ឯងតាមស្ដាប់មិនបានឯរ៉េបថាម៉េចយ៉ាងតែដេញទៅលេសទៅណាឲ្យកុំមកលេងជាមួយនឹងបងបងឯងមានពេលតែកុំមិនដាច់ចេញទៅអបង What the fuck